សូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែតាមដាននៅព័ត៌មានថ្មីៗរបស់ពីនេះពីនោះពេលនេះក៏ដូចជាសប់មួយដងដែរយើងបានពំនាំមកជូននៅព័ត៌មាន3មកជម្រាបជូនដែលព័ត៌មានទី1នោះគឺពេជ្រមិនតាន់ឆ្នៃក្មេងស្រីទាំងពីររូបមកពីត្រកូលក្រខ្សត់ដូចគ្នាតែសម្រស់ពីធម្មជាតិវិញពិតជាស្អាតខ្លាំងនិងព័ត៌មានទី2ដែលព័ត៌មានទី2នេះតកតងទៅនឹងព្រឹត្តិការណ៍ដ៏សំខាន់ដែលកំពុងតែបង្កភាពវឹកវរភ័យខ្លាចដល់ពិភពលោកទាំងមូលនោះគឺជំងឺ COVID-19 នោះតែម្ដងពលរដ្ឋខ្មែរ21រូបនៅប្រទេសមីយ៉ាន់ម៉ាត្រូវបានជួយឲ្យវិលត្រឡប់មកកម្ពុជាវិញនិងព័ត៌មានទី3ដែលតកតងទៅនឹងបច្ចេកវិទ្យាហើយដែលយើងទាំងអស់គ្នាបានដឹងច្បាស់ហើយថាក្នុងចំណោមប្រទេសទាំងអស់លើសកលលោកគឺមានប្រទេសជប៉ុនមួយដែរដែលពូកែខាងបច្ចេកវិទ្យានិងឧស្សាហកម្មហើយយើងក៏មានព័ត៌មានថ្មីមួយមកជម្រាបជូននោះគឺម៉ាស់មុខដូចមនុស្សពិតៗត្រៀមដាក់លក់នៅជប៉ុនឆាប់ៗសូមស្ដាប់នៅព័ត៌មានពិស្ដារទាំងអស់គ្នាពីនេះពីនោះពេជ្រមិនតាន់ឆ្នៃក្មេងស្រីទាំងពីររូបនេះមកពីត្រកូលក្រខ្សត់ដូចគ្នាតែសម្រស់ពីធម្មជាតិស្អាតខ្លាំងថ្មីត្បិតតែពីត្រកូលក្រលំបាកឆ្លងកាត់ភាពហត់នឿយខ្លាំងទាំងវ័យក្មេងមិនបានកេងស្រណុកសុខស្រួលហូបឆ្ងាញ់ដូចក្មេងៗនៅក្នុងត្រកូលអ្នកមានក៏ពិតមែនប៉ុន្តែកុមារីពីររូបនេះមានសម្រស់ពីធម្មជាតិស្អាតផូរផង់ធ្វើឲ្យមហាជនលន់មាត់សរសើរគ្រប់គ្នាដែលកុមារីទាំងពីររូបនោះមានដូចជាកុមារីយ៉ងស្រីនិតអាយុ13ឆ្នាំស្រីនេះជាក្មេងស្រីជនបទដាច់ស្រយាលនៅខេត្តមណ្ឌលគិរីរូបនាងត្រូវបានមហាជនផ្ទុះការចាប់អារម្មណ៍ក្រោយពីរូបថតជាច្រើនសន្លឹកត្រូវបានអ្នកប្រមាញ់រូបថតបង្ហោះនៅលើបណ្ដាញសង្គម Facebook ក្មេងស្រីរូបនេះមានសម្បល់ស្រអែមស្រស់ចិញ្ចើមក្រាស់កាយភ្នែកស្រទន់ទម្រង់មុខស័ក្តិសមនិងបបូរមាត់ទោះមិនទាន់មានការកែកុនក៏ស្អាតស្រាប់ទៅហើយដោយសារសម្រស់ពីធម្មជាតិល្អគុណបែបនេះក្មេងស្រីមកពីភូមិភាគអេសានរូបនេះបានកែប្រែវាសនារបស់ខ្លួនហក់ចូលវិស័យសិល្បៈទាំងវ័យក្មេងហើយថែមទាំងមានសប្បុរសជនជាច្រើនឧបត្ថម្ភជាបន្តបន្ទាប់ពិសេសអុកញ៉ាស្រីចន្ទថនបានសង់ផ្ទះថ្មីមួយខ្នងផ្ដល់ការសិក្សានិងទទួលយកជាកូនចិញ្ចឹមទៀតផងទី2គឺកុមារីពេជ្រស្រីនេះអាយុ15ឆ្នាំនាងត្រូវជាបងស្រីបង្កើតរបស់កុមារាពេជ្រធីរាដែលល្បីល្បាញពេញសង្គម Facebook នាពេលកន្លងមកនោះស្រីនេះមានសម្រស់ពីធម្មជាតិស្អាតខ្លាំងមុខស្រទន់ថ្ពាល់ខួចកាយភ្នែកមូលក្រឡងពេលនាងញញឹមកាន់តែស្អាតធ្វើឡើងស្រីនេះជាកូនស្រីក្នុងគ្រួសារក្រីក្រមានឪពុកធ្វើការសំណង់ម្ដាយមានជំងឺប្រចាំកាយដោយសារតែមានប្អូនប្រុសប្រកបទៅដោយភាពស្វាហាប់តស៊ូទៅប្រណាំងកង់ទាំងគ្មានស្បែកជើងជាមួយនឹងកង់កញ្ចាស់មួយធ្វើឲ្យគ្រួសារនាងបានកែប្រែទាំងស្រុងពេលនេះស្រីនេះនិងឪពុកម្ដាយបងប្អូនបានផ្ទះថ្មីមួយខ្នងដែលឧបត្ថម្ភដោយអ្នកស្រីត្រីដាណារីឯប្អូនប្រុសធីរាវិញទទួលបានអាហារូបករណ៍រៀនរហូតចប់ថ្នាក់ទី12ទៀតផងព័ត៌មានទី1របស់យើងត្រូវបានបញ្ចប់នៅពេលនេះសូមបង្វែរអារម្មណ៍បងប្អូនប្រិយមិត្តទាំងអស់មកជ្រាបនៅព័ត៌មានទី2ដែលតាក់ទងទៅនឹងប្រជាពលរដ្ឋខ្មែរ21រូបនៅប្រទេសមីយ៉ាន់ម៉ាត្រូវបានជួយឲ្យត្រឡប់មកកម្ពុជាវិញស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាបានជួយសម្របសម្រួលពលរដ្ឋខ្មែរនៅប្រទេសមីយ៉ាន់ម៉ាឲ្យត្រឡប់មកកម្ពុជាវិញខណៈដែលនៅមីយ៉ាន់ម៉ាក៏កំពុងមានបញ្ហាប្រឈមខ្លាំងនៃការឆ្លងនិងរីករាលដាលនៃវីរុស COVID-19 យោងតាមសារព័ត៌មានចុះផ្សាយថ្ងៃទី22ខែធ្នូបានឲ្យដឹងថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈស្ថានទូតឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ា
បានជួយសម្របសម្រួលជូនប្រជាពលរដ្ឋខ្មែរចំនួន21រូបរួមទាំងព្រះសង្ឃនិងដូនជីនឹងត្រូវធ្វើដំណើរត្រឡប់មកកម្ពុជាវិញតាមជើងហោះហើរ Charter Flight របស់ក្រុមហ៊ុនអាកាសចរមីយ៉ាន់ម៉ា Myanmar Airways International លេខ 8M401RGNPNH ពីប្រទេសមីយ៉ាន់ម៉ាទៅកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី22ខែធ្នូឆ្នាំ2020វេលាម៉ោង 12:30 នាទីសូមបញ្ជាក់ថាស្ថានភាព COVID-19 នៅប្រទេសមីយ៉ាន់ម៉ាគិតត្រឹមថ្ងៃទី22ខែធ្នូគឺមានករណីវិជ្ជមាន COVID-19 សរុប 116,000 នាក់ក្នុងនោះមានអ្នកស្លាប់ដោយសារតែជំងឺឆ្លងចំនួន 2,443 នាក់និងព្យាបាលជាសះស្បើយចំនួន 95,387 នាក់ហើយព័ត៌មានទី2របស់យើងក៏បានមកដល់ទីបញ្ចប់ដែរសូមបង្វែរអារម្មណ៍មកស្ដាប់នៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ហើយដែលព័ត៌មាននេះគឺជាព័ត៌មានប្លែកមួយដែរដែលតាក់ទងទៅនឹងបច្ចេកកឹកជាផ្សេងៗរបស់ប្រទេសជប៉ុនម៉ាស់មុខដូចមុខមនុស្សពិតៗត្រៀមដាក់លក់នៅជប៉ុនឆាប់ៗហើយម្ចាស់ហាងផលិតម៉ាស់មុខមួយរូបនៅប្រទេសជប៉ុនបានបង្ហាញចេញនៅម៉ាស់ពិសេសដែលមានរូបរាងដូចជាមុខមនុស្សពិតៗដោយគ្រោងនឹងបញ្ចេញលក់នៅលើទីផ្សារចាប់ពីដើមឆ្នាំក្រោយនេះហើយហាងផលិតម៉ាស់និងរបាំងមុខមួយកន្លែងក្នុងទីក្រុងតូក្យូប្រទេសជប៉ុនបានបង្ហាញនៅម៉ាស់ពិសេសដែលមានរូបរាងដូចជាសាច់មុខមនុស្សពិតៗយ៉ាងអញ្ចឹងប៉ុន្តែម៉ាស់នេះមិនអាចការពារអ្នកពាក់ពីមេរោគបាននោះទេគម្រោងការនៃការផលិតម៉ាស់មុខនេះត្រូវបានបង្កើតឡើងកាលពីពាក់កណ្ដាលខែធ្នូដោយលោកស៊ូហ៊ីអូកាវារ៉ាដែលជាម្ចាស់ហាងម៉ាស់មុខផ្ទាល់តាមរយៈគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមរបស់ខ្លួនលោកអូកាវារ៉ាបានប្រកាសទិញកម្មសិទ្ធិបញ្ញាលើមុខមាត់មនុស្សពិតក្នុងតម្លៃប្រមាណ$387សម្រាប់មុខនីមួយៗអ្នកចង់លក់រូបមុខរបស់ខ្លួនអាចផ្ញើរូបថតនៃផ្ទៃមុខពួកគេបន្ទាប់មកលោកអូកាវារ៉ានឹងស្កែនទម្រង់មុខទាំងនោះសម្រាប់បង្កើតទៅជាម៉ាស់លោកអូកាវារ៉ាបានឲ្យដឹងថាមានមនុស្សប្រមាណ100នាក់បានលក់រូបមុខរបស់ពួកគេដោយមានទាំងអ្នកនៅក្រៅប្រទេសជប៉ុនទៀតផងចំពោះម៉ាស់ដែលមានរូបរាងដូចមុខមនុស្សពិតពិតនេះដែរនឹងចាប់ផ្ដើមដាក់លក់ចាប់ពីដើមឆ្នាំក្រោយក្នុងតម្លៃ$948ហើយលោកអូកាវារ៉ាបាននិយាយថាមានមនុស្សជាច្រើនចាប់អារម្មណ៍លើម៉ាស់មុខនេះដែលជាសញ្ញាបង្ហាញថាវាអាចនឹងមានតម្រូវការខ្លាំងបាទព័ត៌មានទាំង3របស់យើងបានមកដល់ទីបញ្ចប់ហើយសូមអរគុណនៅរាល់ការតាមដានទស្សនាក៏ដូចជាការស្ដាប់នៅព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាជួបគ្នាក្នុងឱកាសក្រោយទៀត